ចិនកំពុងធ្វើសង្គ្រាមអាវុធនុយក្លេអ៊ែររឺខណៈប្រទេសនេះបានសាងសង់ទីតាំងបាញ់មីស៊ីលនុយក្លេអ៊ែរក្រោមដីជាច្រើនក្រុមអ្នកវិភាគដែលមានមូលដ្ឋានសហរដ្ឋអាមេរិកបាននិយាយថារូបភាពផ្កាយរណបថតបានទីតាំងមួយចំនួនដែលបង្ហាញថាប្រទេសចិនកំពុងតែកសាងបណ្ដាញស៊ីឡូក្រោមដីថ្មីសម្រាប់បាញ់មីស៊ីលនុយក្លេអ៊ែរស៊ីឡូនុយក្លេអ៊ែរគឺជារចនាសម្ព័ន្ធស៊ីឡាំងបញ្ឈរដែលត្រូវបានសាងសង់ក្រោមដីស
នៅក្នុងរបាយការណ៍ដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទដោយក្រុមអ្នកស្រាវជ្រាវនៃសហព័ន្ធអ្នកវិទ្យាសាស្ត្រអាមេរិកAFA បាននិយាយថាពួកគេបានរកឃើញនៅអ្វីដែលបង្ហាញថាជាការខិតខំប្រឹងប្រែងរបស់ទីក្រុងប៉េកាំងក្នុងការបន្តបង្កើតទីតាំងសម្រាប់បាញ់មីស៊ីលក្រោមដីមួយកន្លែងដែលមានទីតាំងស្ថិតនៅតំបន់ព្រំដែនភាគពីយ៉បនៃប្រទេសចិនបន្ទាប់ពីពួកគេបានត្រួតពិនិត្យមើលតាមរូបភាពផ្កាយរណបរួចយោងតាមរបាយការណ
bắn missile chấm nôn mồi đầm trở ban kỷ niệm chấm chia cờ lá chặt tròn đại miên ti tăng sát thật nơi chất ti krong hàm mì phía kháng cát khai sinh chiến tạm ca sẵn kết mơ lưu ti tăng thường nu viết hạ bởi đôi chế tớp chạp đâm được nông khai mì nê chân nằm đi tế sở rõ bê chì mùi khi nên đi phong đài miên nẹ vì phía xa hạ rõ tạm rách mùi krom pi krom sên tiết bàn dây phong đài môn cạp sai rõ bài ca nít thả vụ kê cả bàn rô khơi xây nha pi rụp hiếp cài rõ nọ phong đài thả tì krom pê kháng bàn nâng cầm bông tài sang song bà bọn cầm chút mì xưa krom đầy bà man mà rôi mà phai krom đài miên ti tăng s สกามาพิบอภิบดบันดาลซีโลครอมได้สำหรับบังมิซิลนิวเคลียร์ในแคดยูเมนนังฮามินีบ้านบังไฮน์นักพิบบังเกิดนังการผงริคเคลียงอาวุธนิวเคลียร์ระบาดจนอย่างคลางคลามันทะเลาะมีนเป็นมุนมองประตูใบจิกเคลียงสต็อปอาวุธนิวเคลียร์ระบาดจนปัจจุบันนั่งมันตัวสามมาตเตอร์นังกำรัดอาวุธนิวเคลียร์ได้สหรัฐอเมริกนังรัสเซียมีนกระดอยเจสไดน์กรมเนบิพิบตั้งนุบบานปั้มประมาณท่าประเทศจันไอมีนกระบาดกรอบใบนิวเคลียร์ประมาณใบร้อยห้าสิบกระบาดกรอบเบอร์เปรียบเทียบจมูกนักกระบาดก
ហេតុដែលសហរដ្ឋអាមេរិកបានរកឃើញនៅអ្វីដែលអាមេរិកបាននិយាយថានេះគឺជាការគម្រាមកំហែងរបស់ទីក្រុងប៉េកាំងដល់ពិភពលោកក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីដើមខែកក្កដាបានហៅការបង្កើតនុយក្លេអ៊ែររបស់ទីក្រុងប៉េកាំងថាហាក់ដូចជាកំពុងងាកចេញពីយុទ្ធសាស្ត្រនុយក្លេអ៊ែររាប់ទសវត្សរ៍ដោយផ្អែកលើការទប់ស្កាត់តិចតួចបំផុតប៉ុន្តែទីក្រុងប៉េកាំងបាននិយាយថាឃ្លាំងអាវុធរបស់ខ្លួនគឺតិចតួចនោះទេបើប្រៀប
ក្រសួងការបរទេសចិនលោកសៀវហ្វឹងបាននិយាយបែបប្រជុំមុខដាក់គ្នាកាលពីថ្ងៃច័ន្ទទី 25មួយនៅក្នុងកិច្ចពិភាក្សាកម្ពុជាកម្រងមួយរវាងសហរដ្ឋអាមេរិកនិងចិនខណៈទីក្រុងប៉េកាំងចោទប្រកាន់ទីក្រុងវ៉ាស៊ីនតោនថាបានបង្កើតការស្រមើស្រមៃដែលយកចិនធ្វើជាសត្រូវដើម្បីបង្វែរការចាប់អារម្មណ៍មិនឲ្យគិតពីបញ្ហាក្នុងស្រុកខ្លួននិងការបង្ក្រាបប្រទេសចិនថ្លែងក្នុងជំនួបជាមួយអនុរដ្ឋលេខាធិការសហរដ្ឋអាមេរ
ជាសត្រូវដែលគ្រាន់តែកើតចេញពីការស្រមើស្រមៃរបស់ទីក្រុងវ៉ាស៊ីនតោនតែប៉ុណ្ណោះជាស្ដែងក្រោយកិច្ចពិភាក្សាអរិយ្យពេលបួនម៉ោងបានបញ្ចប់លោកស្រីវិនឌីសមែនបាននិយាយថាមិនមានកិច្ចព្រមព្រៀងណាមួយត្រូវបានឈានោះទេហើយវាគឺពិតជាពិបាកប៉ាន់ស្មាននឹងថាតើអ្វីៗប្រសើរឡើងវិញទេនៅប៉ុន្មានខែខាងមុខនេះជំវិញកិច្ចប្រជុំនេះលោកស្រីសមែនក៏បានបង្ហាញក្តីព្រួយបារម្ភរបស់សហរដ្ឋអាមេរិកចំពោះសកម្មភាពរ
mùi tiết đã chia với đại tì krong Washington mơ khơi thả.
ទីក្រុងប៉េកាំងមិនមានឆន្ទៈនៅក្នុងការសហការជាមួយនឹងអង្គការសុខភាពពិភពលោកឬការស៊ើបអង្កេតដំណាក់ការទី2អំពីប្រភពដើមនៃជំងឺកូវីដ-19ជាការកត់សម្គាល់នៅក្នុងដំណើរទស្សនកិច្ចសហរដ្ឋអាមេរិកនឹងចិនត្រូវបានគេមើលឃើញជាទូទៅថាជាជំហានត្រៀមសម្រាប់កិច្ចប្រជុំជាយថាហេតុមួយរវាងលោកជូបៃដិននិងសមាជិកគីចិនគឺលោកប្រធាននាយកដ្ឋានស៊ីជីនពីង ក៏ប៉ុន្តែរឿងនេះមិនត្រូវបានគេយកមកពិភាក្សានោះទេក្នុងកំឡុងកិច្ចប្រជុំកំពូលហើយកិច្ចពិភាក្សាកម្រិតខ្ពស់រវាងសហរដ្ឋអាមេរិកនិងចិននេះទៀតសោះត្រូវបានបញ្ចប់ដោយការជាប់គាំងគូបញ្ជាក់ថាទំនាក់ទំនងរវាងប្រទេសទាំងពីរគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ពិភពលោកទាំងមូលប៉ុន្តែភាពតានតឹងរវាងប្រទេសទាំងពីរបានកើនឡើងកាន់តែក្តៅគគុកនាពេលថ្មីៗនេះជាមួយគ្នានេះផងដែរទីក្រុងប៉េកាំងបានអំពាវនាវមកដល់ហ
ប្រធានាធិបតីអាមេរិកថ្មីគឺលោកโจไบเดนនៅតែបន្តចាប់វិធានការយ៉ាងម៉ឹងម៉ាត់ចំពោះប្រទេសចិនដដែលជាពិសេសនោះគឺលើបញ្ហាដូចជាសិទ្ធិមនុស្សជាដើមបន្ថែមពីលើនេះរដ្ឋាភិបាលបៃដិនក៏បានដាក់ទណ្ឌកម្មលើមន្ត្រីចិនផងដែរជំវិញបញ្ហានៅហុងកុងព្រមទាំងបានព្រមមានក្រុមហ៊ុនអាមេរិករបស់ខ្លួនពីការធ្វើប្រតិបត្តិការនៅទីនោះជាការឆ្លើយតបវិញការពិសប្តាហ៍មុនប្រទេសចិនបានដាក់ទណ្ឌកម្មលើបុគ្គលនិងអង្គ
ឆ្លងកាត់ការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីអាមេរិកលោកស្រីវិនឌីសមិនបានអញ្ជើញទៅដល់ក្រុងទីនជៀនប្រទេសចិនកាលពីថ្ងៃអាទិត្យទី 25កក្កដានិងត្រូវជួបសន្ទនាជាមួយសមាជិកគីចិនគឺលោកសៀវហ្វឹងនៅថ្ងៃច័ន្ទទី 26 កក្កដាម្សិលមិញនេះដែលជាចំណុចជន់ខ្ពស់ការបរទេសចិនអាមេរិកលើកដំបូងក៏ចាប់តាំងពីលោកជូបៃដិនបានចូលកាន់តំណែងមកក្នុងចំណុចនេះពេលកាលបានទៀមទីឲ្យអាមេរិកឈប់បង្កាច់បង្ខូចចិន មហាអំណាចពិភពលោកចិននិងអាមេរិកនៅតែមើលមុខគ្នាមិនចំលើសំណុំរឿងជាច្រើនចាប់តាំងពីសំណុំរឿងសិទ្ធិមនុស្សបច្ចេកវិទ្យាពាណិជ្ជកម្មឬបញ្ហាហុងកុងដំណើរមកដល់នឹងចំនួនលើកដំបូងរបស់អ្នកទទួលខុសត្រូវការទូតអាមេរិកលំដាប់ទី 2ជាមួយសមាជិកគីចិនលើទឹកដីចិនប្រព្រឹត្តទៅដោយភាពតានតឹងបំផុតនិងដោយគ្មានអញ្ជើញអ្នកសារព័ត៌មានណាម្នាក់ឲ្យចូលរួមទេលោកអនុរដ្ឋមន្ត្រីការបរទេសចិនបានចោទប្រកាន់នឹងទម្លាក់កំហុស
ចាក់កភពអាក្រក់និងឈប់សម្លឹងមើលចិនជាសត្រូវនេះបើតាមសេចក្តីថ្លែងការណ៍របស់លោកអនុរដ្ឋមន្ត្រីចិនដែលបានបញ្ជាក់ថាអាមេរិកត្រូវតែផ្លាស់ប្តូរគំនិតខុសឆ្គងនឹងនយោបាយដ៏គ្រោះថ្នាក់នេះចេញសូមបញ្ជាក់ដែរថាតាំងតពីឈូកកាន់តំណែងរបស់សេតាវីមានមកលោកឈូបៃដិនពុំបានបដិញ្ញាផ្លាស់ប្តូរនយោបាយលើតន្តកម្មពាណិជ្ជកម្មលើពេលកាន់ទេតែបានថែមទាំងទៅបញ្ចុះបញ្ចូលសម្ព័ន្ធមិត្តឲ្យមកផ្គុំក
ដែលមានទីតាំងស្ថិតនៅជិតក្រឡាចត្រង្គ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 ដែលមានទីតាំងស្ថិត
YouTube US Daily Military ចិននឹងប្រើគ្រាប់មីស៊ីលថ្មីវិប្រហារសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តជំវិញការទាមទាររបស់ប្រទេសនេះនៅក្នុងតំបន់សមុទ្រចិនកណ្ដាលភូមិផ្កាយរណបពីនិច្ចកម្មបង្ហាញពីគ្រាប់មីស៊ីលនុយក្លេដែលត្រូវបានលាក់បាំងដល់សម្បើមការពីមុនកំពុងស្ថិតនៅក្នុងការសាងសង់ប្រហែលដាក់គ្រាប់មីស៊ីលនុយក្លេជាច្រើនត្រូវបានសាងសង់នៅកន្លែងមួយដែលមានរយៈពេល 6 ខែមុនដែលក្រុមអ្នកវិភាគជឿថាប្រទេសចិនបន្ថែមគ្រាប់មីស៊ីល
ដែលនឹងទម្លាក់ចូលទៅក្នុងទឹកក្រុមអ្នកវិប្រហាជើងទឹករបស់ចិននឹងត្រូវប្រើនៅក្នុងការរួមចំណែកជាមួយនឹងការវិប្រហាតាមផ្លូវអាកាសដោយប្រើក្រុមមីស៊ីលបាញ់ពីដីទៅលើដីដូចជាក្រុមមីស៊ីលត្រកូល DF របស់ប្រទេសនេះប៉ុន្តែសង្គ្រាមរវាងចិនជាមួយកោះតៃវ៉ាន់គេមិនទាន់មានភាពទុកចិត្តទេថាចិននឹងឈ្នះសង្គ្រាមតៃវ៉ាន់ 100% នៅពេលលើកឡើងពីអានុភាពនិងគុណភាពក្រុមមីស៊ីលរបស់សហរដ្ឋអាមេរិកដែលកំពុងមានវត
ក្នុងការប្រឆាំងទៅនឹងការវិប្រហារលើដែននៃការហៃម៉ាសសពថ្ងៃនេះចិនកំពុងតែបំពេញទៅដោយអាវុធដែលអាចតាមដាននិងអាចអនុញ្ញាតឲ្យពួកគេវិប្រហារលើនាវាផ្ទុកយន្តហោះសហរដ្ឋអាមេរិកដើម្បីជាការគម្រាមកំហែងយ៉ាងពិតប្រាកដសហរដ្ឋអាមេរិកជាផ្លូវការដែលកំពុងស្ថិតនៅក្នុងសេវាកម្មនិងអាចធ្វើសង្គ្រាមបានភ្លាមៗមាននាវាផ្ទុកយន្តហោះដ៏មួយគ្រឿងចំនួនដ៏ច្រើនលើសលប់នេះបើធៀបទៅនឹងនាវាផ្ទុកយន្តហោះរបស់
ចិនផ្ទុះឡើងមិននោះវានឹងត្រូវប្រយុទ្ធជាចម្បងនៅសមុទ្រលើដែនទឹកដែលនៅជិតប្រទេសចិនជាងសហរដ្ឋអាមេរិកសមរភូមិនេះនឹងមានការប្រកួតប្រជែងកាន់តែខ្លាំងហើយមានហានិភ័យសម្រាប់ប្រព័ន្ធការពារធម្មតាដូចជានាវាផ្ទុះយន្តហោះបើសិនជានាវាផ្ទុះយន្តហោះគឺជាអាវុធដែលមាននៅគ្រប់ទីកន្លែងនៅក្នុងតំបន់ប៉ាស៊ីហ្វិក លទ្ធភាពនៃការប្រើនាវាមួយទឹកនៅខ្លាយជាអន្តរភាពសម្រាប់សហរដ្ឋអាមេរិកប្រចាំតំបន់អិនឌូប៉ាស៊ីហ្វិកផ្ទុយទៅវិញសហរដ្ឋអាមេរិកមាននាវាមួយទឹកមិនទាន់គ្រប់គ្រងសម្រាប់ការប្រជែងរបស់ចិននៅឡើយទេប៉ុន្តែឧត្តមសេនីយ៍សហរដ្ឋអាមេរិកបានប្រលួយពីគុណភាពរបស់ចិនដែលមិនអាចផ្ដួលសហរដ្ឋអាមេរិកបានប្រមុខកងកម្លាំងសហរដ្ឋអាមេរិកលោកឧត្តមសេនីយ៍ម៉ាកមីលីបានប្រាប់គណៈកម្មាធិការប្រសិទ្ធិថា ប្រទេសចិនគ្មានសមត្ថភាពឆ្លៀនពៀនតៃវ៉ាន់បានទេនៅមុនឆ្នាំ2028បើតាមលោកអ្វីដែលជារឿងដ៏គ្រោះថ្នាក់សម្រាប់ចិននោះនៅក្នុងរយៈពេល15ទៅ26ខែទៀតការឆ្លៀនពៀនរបស់ចិននឹងកាន់តែបង្កបញ្ហាស្មុគស្មាញប្រៀបធៀបបន្តិចមានមនុស្សតិចណាស់នៅក្នុងទីក្រុងវ៉ាស៊ីនតោនជឿជាក់ថាប្រទេសជប៉ុនអាចនឹងបង្កបញ្ហាប្រឈមធ្ងន់ធ្ងរដល់កងកម្លាំងសហរដ្ឋអាមេរិកពុំមាននរណាម្នាក់ជឿថា កំពុងផែផលហាប៊ឺមានហានិភ័យនោះទេព្រោះការបើកការវាយប្រហារទៅលើកោះហាវ៉ៃមានលក្ខណៈស្មុគស្មាញពេកសម្រាប់ជប៉ុនការលើកឡើងនេះទំនងជាប្រៀបធៀបសមត្ថភាពបង្កគ្រោះថ្នាក់របស់ចិនដល់កងកម្លាំងយោធាសហរដ្ឋអាមេរិកចិនត្រូវបានគេរីកថាការប្រយុទ្ធរបស់ប្រទេសនេះទៅលើកោះតៃវ៉ាន់ក៏ជាការត្រៀមខ្លួនសម្រាប់ការវាយប្រហារលើកងទ័ពសហរដ្ឋអាមេរិកដែរការអភិវឌ្ឍសមត្ថភាពយ៉ាងឆាប់រហ័សរបស់ចិនកំពុងស្វែងរកការប្រ
បើសិនប្រទេសណាហ៊ានជ្រៀតជ្រែកកោះតៃវ៉ាន់ប្រយ័ត្នបាច់ក្បាលអាមេរិកតបទៅវិញថាបើប្រទេសណាហ៊ានឈ្លានពានតៃវ៉ាន់ប្រយ័ត្នមហន្តរាយជប៉ុនថាខ្លួនបានត្រៀមខ្លួនរុជស្រ័យក្នុងការចូលជួយកោះតៃវ៉ាន់អូស្ត្រាលីថាខ្លួនបានត្រៀមខ្លួនរុជស្រ័យក្នុងការបញ្ជូនទ័ពបីម៉ឺននាក់ទៅជួយកោះនេះសង្គ្រាមនឹងផ្ទុះឲ្យតែចិនហ៊ានចូលឈ្លានពានតៃវ៉ាន់មិននោះហើយប្រទេសសម្ព័ន្ធមិត្តបានត
ពីសពដាប៉ុន្តែគេឃើញថាការពីថ្ងៃច័ន្ទទី14កក្កដានេះថាដើម្បីឆ្លើយតបទៅនឹងលំហាត់សមយុទ្ធទ្រង់ទ្រីធំរវាងសហរដ្ឋអាមេរិកនិងអូស្ត្រាលីកងទ័ពរំដោះប្រជាជនចិនមកពីកងទ័ពជើងគោកនិងកងទ័ពជើងទឹកបានចូលរួមនៅក្នុងលំហាត់សមយុទ្ធវៃឡាងច្រាំងបន្ទាប់ពីយន្តហោះចម្បាំងយោធាអាមេរិកមួយគ្រឿងបានចុះចតនៅកោះតៃវ៉ាន់នៅពេលដែលស្ថានភាពកំពុងបន្តឡើងកម្ដៅអ្នកជំនាញយោធាដែលមិនស្គាល់អត្តសញ
ចិនបានរួមកម្លាំងគ្នានៅពេលដែលចិនបានសម្រេចចិត្តរួមកម្លាំងគ្នានៅពេលដែលចិនបានបង្កើនការគម្រាមកំហែងកាន់តែខ្លាំងដល់កោះតៃវ៉ាន់ពាក់ព័ន្ធទៅនឹងភាពតានតឹងដែលកំពុងកើនឡើងនៅកោះតៃវ៉ាន់នេះដែរចិនបានគម្រាមដល់ជប៉ុនដោយនឹងប្រើក្របបែកនុយក្លេអ៊ែរទម្លាក់លើជប៉ុននៅពេលដែលជប៉ុនបញ្ជូនកងទ័ពសម្បីតែម្នាក់នាវាចម្បាំងសម្បីតែមួយគ្រឿងនឹងយន្តហោះចម្បាំងតែមួយគ្រឿងទៅជួយកោះតៃវ៉ាន់ន
ប្រទេសចិនទាំងមូលពីមុនគ្រប់គ្រងដោយរដ្ឋាភិបាលលោកឈៀងខៃសឹងប៉ុន្តែត្រូវបានផ្ដួលរំលំដោយពួកកុម្មុយនីស្ត
ចិនដីគោកទាំងមូលនៅតែចង់បានតៃវ៉ាន់មកគ្រប់គ្រងវិញដដែលប៉ុន្តែត្រូវសហរដ្ឋអាមេរិកព្រមមានពីមហន្តរាយដូច្នេះគ្មានហេតុផលណាដែលចិនហ៊ានយកកោះតៃវ៉ាន់ទេយ៉ាងខ្លាំងបានត្រឹមតែស្រ័យគម្រាមតែប៉ុណ្ណោះការសង្គ្រាមតៃវ៉ាន់ជាមួយនឹងអាមេរិកសហរដ្ឋអាមេរិកគម្រាមប្រទេសចិនថាបើសិនជាចិនហ៊ានវាយផ្ដាច់លើកោះតៃវ៉ាន់មិនមែនថាលេងទេអាមេរិកនឹងទម្លាក់គ្រាប់បែកនុយក្លេអ៊ីដាក់ចិ
Còn tập ác sát hạ rốt Amrik mà bảo cách nơi sắp đá này thế dân hóa chấm bán kì lô thương ngôn Để mà phải tí đại chìa cổng nhạc bảo dứt dân hóa chấm bán bảo bảo xâm rạp hiếp ả xón nơi khăn ông bảo tế Nên trời bằng chánh từ bảo bảo nơi bằng chìa cá con tập ác chấm nguồn bảo bây rồi gần lãi Nơi khăn ông đồng bọn Pacific đại dân hóa chấm rốt thương ngôn ní Miền từ đó xam sắp rạm cường ấy nọ Cả tìm đạp bằng rí cổng nhạc bảo dứt dân hóa chấm bán kì lô thương ngôn ní Cứ trời bán đạp bằng rí nơi đồng bọn mà hà xâm mọt chân hẳn thông Sở bê đại chân cầm phong tái bằng to thuê tùm nơi bà cam vô thía nâng bằng rí Mùa rốt hàn con tốt bọc luôn cành tài khoảng Mẹ bằng chìa ca con tốt ạ cả xã hạ rốt Amrik bảo chân đồng bọn Pacific lô có đồng sân này Ken Vaspert bàn bảo lối ca bị thang ai bảo khóa thá bảo tế bạc ca nếp bê kháng mốc Nước có gom nâng có tí niếm nâng khá chìa bảo vật sát xâm rạp dân hoa chấm bán chấm non tí pram chìa môi nâng xì vá Tốt ạ cả rốt bằng chìa ca xã hạ rốt Amrik bảo chân đồng bọn Indo Pacific lô bàn liệt trọt đáng Từ cảm xa bảo miên xì ăn thá Dương mình đại khơi dân hoa chấm bán em mà phải phí ที่การดับบอลปาซิฟิกจริงๆการปิดดาวไทยนี้ยังห้อยนะยนห้อยจำบังเอ็มพีพีปรามเครื่องเตยบานดักการเงินทั่วเนื้อก็ฮาวายคือเนื้อตรังตีกันไล่การเปียเชียร์อากาศฮาวายได้หนึ่งจังดับน้าเปียรอดอลาสก้านี่บาร์ตามสกัดได้ประกาศระบบกองตัวอากาศสหรัฐอเมริกประจำดับบอลปาซิฟิกในสัปดาห์นี้สหรัฐอเมริกเซียนั้นบานสร้างสมดายโลกคาลคัสในเนื้อวิพีพในโยธีได้เมียนมูร์ธานในก็ฮาวายหนึ่งเจ้าไต้ตักแก่ในยุโรปประเทศบัตการเนื้อมันเชื่อมโดนเซฟการรวมระบบอเมริกได้บานในยุคแท
ដែលអាចដាក់ពង្រាយបាននេះបើតាមមេបញ្ជាការតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកកងទ័ពអាកាសដឹកក្នុងតំបន់ប៉ាស៊ីហ្វិកកំពុងបង្ហាញថាខ្លួនអាចដាក់ពង្រាយយន្តហោះចម្បាំងចំនួនទី 6 ឬច្រើនចូលកាន់តំបន់នេះតាមការជួយដំណឹងខ្លីខណៈដែលចិនធ្វើការឆ្នៃប្រឌិតលើកងយន្តហោះចម្បាំងរបស់ខ្លួនទាំងមូលលោកឧត្តមសេនីយ៍ដានគ្វីកលីស អតីតមេបញ្ជាការកងទ័ពអាកាសចូលនិវត្តន៍បានប្រាប់ទៅកាន់សារព័ត៌មានហូណូលូស្តាអែដវើថៃស័រការពីដើមសប្តាហ៍នេះថាការដាក់ពង្រាយជាប្រវត្តិសាស្ត្រនៃយន្តហោះចម្បាំង ដែលឡើងនៅពេលដែរសហរដ្ឋអាមេរិកសម្រេចប្រឈមមុខជាមួយនឹងចិនក្រោយពេលដែលអាមេរិកបានព្រមានចិនពីមហន្តរាយបើសិនជាប្រទេសនេះឈ្លានពានទៅលើកោះតៃវ៉ាន់ជប៉ុនបានប្រកាសរួមដៃជាមួយនឹងអាមេរិកប្រសិនបើចិនវាយប្រហារលើតៃវ៉ាន់នោះការបើកនាវាចម្បាំងដេញតាមនាវាអាមេរិកនាំឲ្យសហរដ្ឋអាមេរិកប្រមានចិនពីផលវិបាកហើយយន្តហោះយោធាអាមេរិកបានទៅជាន់លើទឹកដីកោះតៃវ៉ាន់នាំឲ្យចិនប្រមានអាមេរិកជាលើកទី 2 សហរដ្ឋអាម
ក្រុមមីស៊ីលប៉ាឡេស្ទិកសារព័ត៌មានញូស្ពីករបស់សហរដ្ឋអាមេរិកបានរាយការណ៍ប៉ុន្មានម៉ោងនេះបន្តិចថាទីក្រុងប៉េកាំងបានបញ្ជូននាវាឆ្មាំសមុទ្រទៅឈ្លានពានចូលដែនសមុទ្ររបស់ចិននៅចុងវិញប្រជុំកោះដៃវ៉ាន់ចាប់ឆាប់នេះមិនយូរទៀតនោះទេចិនគេថាគេដាក់ចេញនៅផែនការឈ្លានពានបីដំណាក់កាលដើម្បីឈ្លានពានទៅលើកោះដៃវ៉ាន់តែដៃវ៉ាន់ថាឈ្លានពានទៅពេលណាកងទ័ពដៃវ៉ាន់ត្រៀមសាច់ក្លែមដូ
ងកម្លាំងឆ្មាំសមុទ្រជប៉ុននាវាមួយគ្រឿងក្នុងចំណោមនាវាជាច្រើនគ្រឿងត្រូវបានបំពាក់ដោយអាវុធស្វ័យប្រវត្តិកងកម្លាំងឆ្មាំសមុទ្រជប៉ុនបានបន្តថាក្រុមនាវាទាំងអស់បានចាក់ចេញនៅប្រហែលថ្ងៃរសៀលហេតុការណ៍នេះបានកត់សម្គាល់លើសពី20ឆ្នាំនេះដែលនាវាប៉ូលីសសមុទ្រចិនបានបើកចោលសមុទ្រនៅជុំវិញកោះដែលគ្មានមនុស្សរស់នៅដែលទីក្រុងប៉េកាំងបានអះអាងថាជារបស់ខ្លួននិងហៅកោះឌីយ៉ូកាសែតជប៉ុនសានគេស៊ីនប៊ុនបានរាយការណ៍ពីការឈ្លានពានការពីថ្ងៃប្រហ័សថាជាថ្ងៃទី252នៃសកម្មភាពតំបន់ពណ៌ប្រផេះរបស់ប្រទេសចិននៅក្នុងតំបន់សេនកាគូដែលជាចំនួនខ្ពស់បំផុតចាប់តាំងពីកំណត់ត្រាកោះទាំងនេះត្រូវបានទិញដោយរដ្ឋាភិបាលជប៉ុនក្នុងឆ្នាំ2007យោងតាមសេចក្តីជូនដំណឹងថ្ងៃទី9កក្កដាចេញផ្សាយដោយការិយាល័យឆ្មាំឆ្នេរសមុទ្រចិនបានឲ្យដឹងថាការល្បាតចុងក្រោយរបស់ខ្លួនពាក់ព័ន្ធទៅនឹងកងកម្លាំងដឹកនាំដោយនាវាថ្នាក់ចៅចាំងក្លា2301កាលពីដើមសប្តាហ៍នេះឆ្មាំសមុទ្រចិនបានបង្កើតកំណត់ត្រាឈ្នះពានថ្មីមួយនៅពេលដែលនាវាពីរគ្រឿងរបស់ខ្លួននៅតែស្ថិតនៅក្នុងជុំវិញដែនទឹករបស់ជប៉ុននៅជុំវិញកោះអូតសារីដែលជាកោះមួយស្ថិតនៅក្នុងប្រជុំកោះជាច្រើនអស់រយៈពេល47ម៉ោងកាលពីថ្ងៃអង្គារឯកសាររបស់ក្រសួងការពារជាតិជប៉ុនបានឧទ្ទិសចំពុកមួយដល់សកម្មភាពឆ្មាំសមុទ្រចិននៅសមុទ្រចិនខាងកើតឯកសារនោះក៏បានលើកឡើងពីការរួមកម្លាំងគ្នាជាមួយនឹងសហរដ្ឋអាមេរិកផងដែរពេលដែលចិនវាយប្រហារលើកោះតៃវ៉ាន់ជប៉ុនបានព្រមានចិនអំពីការជួបវិបត្តិបើសិនជាប្រទេសបើការវាយប្រហារលើតៃវ៉ាន់សារព័ត៌មាន The National Interest របស់សហរដ្ឋអាមេរិកបានរាយការណ៍ថាជប៉ុនបានធ្វើទំនើបកម្មនាវាមួយទឹករបស់ខ្លួននិងបានបន្ថែមកម្លាំងក៏ដូចជាគ្រឿងសត្រាវុធបណ្ដា YouTube US Military របស់សហរដ្ឋអាមេរិកបានរាយការណ៍ថាជប៉ុនអាចនឹងដាក់ពង្រាយក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងស៊េរីទំនើប F-35 ទៅកាន់កោះមានចំនួនជាមួយចិនហើយនឹងការពារកោះតៃវ៉ាន់ដែលជាបងប្អូនរបស់ជប៉ុនតាមការអះអាងចិនត្រៀមទម្លាក់គ្រាប់បែកនុយក្លេអ៊ែរលើជប៉ុននៅពេលដែលចិនឈ្លានពានលើកោះតៃវ៉ាន់សារព័ត៌មាន Express ចេញផ្សាយនៅថ្ងៃទី19កក្កដានេះថាគណៈកម្មាធិការគណៈបកកុម្មុយនីសចិននៅក្នុងតំបន់ភីអេសានបានបង្ហោះវីដេអូមួយដែលបានគំរាមកំហែងប្រើប្រាស់គ្រាប់បែកនុយក្លេអ៊ែរទៅលើជប៉ុនបើសិនជាប្រទេសនេះជ្រៀតជ្រែកលើការឈ្លានពានរបស់ចិនលើកោះតៃវ៉ាន់គណៈកម្មាធិការទីក្រុងប៉ៅជីដែលជាអាជ្ញាធររបស់គណៈបកកុម្មុយនីសចិននៅក្នុងខេត្តសានស៊ីបានបង្ហោះវីដេអូដែលមានរយៈពេល5នាទីអ្នកសារព័ត៌មានបាននិយាយថាវីដេអូនោះបានអំពាវនាវឲ្យប្រើប្រាស់អាវុធប្រឡាយលោកលើប្រទេសជប៉ុនដែលអាចវាយបំបាក់ប្រទេសនេះក្នុងរយៈពេលត្រឹមតែ1វិនាទីតែប៉ុណ្ណោះទោះបីជាវីដេអូដែលត្រូវបានប្រើប្រាស់ក្នុងការគម្រាមកំហែងនោះត្រូវបានលុបចោលក៏ដោយប៉ុន្តែមានអ្នកមើលជាង2លានដងរួចទៅហើយវីដេអូនោះនិយាយថានៅពេលដែលយើងរំដោះកោះតៃវ៉ាន់មកវិញបើសិនជាជប៉ុនហ៊ានអន្តរាគមដោយកងកម្លាំងសម្បីតែជប៉ុនហ៊ានដាក់ពង្រាយកងទ័ពតែម្នាក់យន្តហោះចម្បាំងមួយគ្រឿងនិងនាវាត្រឹមតែមួយគ្រឿងក៏ដោយក៏យើងនឹងធ្វើសង្គ្រាមទៅលើជប៉ុនដែរយើងនឹងប្រើប្រាស់គ្រាប់បែកនុយក្លេអ៊ែរវាយប្រហារលើជប៉ុនមុនយើងនឹងទម្លាក់គ្រាប់បែកនុយក្លេអ៊ែរដាក់ហើយដាក់ទៀតតរតែជប៉ុនប្រកាសចោះចាញ់ត្រឹមតែប៉ុន្មានវិនាទីតែប៉ុណ្ណោះអ្វីដែលយើងចង់កំណត់គោលដៅគឺសមត្ថភាពរបស់ជប៉ុនក្នុងការអត់ធន់ក្នុងសង្គ្រាមនៅពេលដែលជប៉ុនដឹងថាខ្លួនមិនអាចធ្វើសង្គ្រាមបានទៀតនោះគេនឹងមិនហ៊ានបញ្ជូនទាហានទៅច្រកសមុទ្រតៃវ៉ាន់ឡើយកាលពីឆ្នាំ1964ប្រទេសចិនបានប្រកាសពីគោលនយោបាយរបស់ខ្លួនគ្មានការប្រើប្រាស់អាវុធនុយក្លេអ៊ែរមុនដោយសន្យាថានឹងមិនប្រើប្រាស់អាវុធនុយក្លេអ៊ែរជាមធ្យោបាយនៃការធ្វើសង្គ្រាមទេវាលើលែងតែមានការវាយប្រហារពីសំណាក់គូសត្រូវម្នាក់ផ្សេងទៀតតែខ្លួនប្រើប្រាស់អាវុធនុយក្លេអ៊ែរគោលនយោបាយមិនប្រើអាវុធនុយក្លេអ៊ែរមុនដែលហៅថា NFU ក៏ហាមឃាត់ចិនមិនឲ្យទម្លាក់អាវុធប្រឡាយលោកទៅលើប្រទេសដែលគ្មានអាវុធនុយក្លេអ៊ែរដែរផ្ទុយទៅវិញអង្គការ NATO បានច្រានចោលការអំពាវនាវឲ្យអនុវត្តគោលនយោបាយមិនប្រើអាវុធនុយក្លេអ៊ែរមុនក្រោមហេតុផលថាការវាយប្រហារដោយអាវុធនុយក្លេអ៊ែរមុនគឺជាជម្រើសដ៏សំខាន់មួយជប៉ុនមិនមានអាវុធនុយក្លេអ៊ែរទេប៉ុន្តែគ្រប់គ្រងដល់ការប្រើប្រាស់ដ៏មានសក្តានុពលនៃអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកក្នុងនាមជាខ្លួនមានន័យថាបើសិនជាចិនពិតជាវាយប្រហារលើជប៉ុនដោយអាវុធនុយក្លេអ៊ែរមែនចាំអង្គការទៀតអាមេរិកចូលជួយជប៉ុនផងជប៉ុននឹងបាច់ដៃឲ្យអាមេរិកប្រើប្រាស់គ្រាប់បែកប្រឡាយលោកកំទេចចិនលុះត្រាតែចិនលើកទង្សោអតីតមេបញ្ជាការកម្ពុជាកោះតៃវ៉ាន់ថ្មីៗនេះបានអំពាវនាវឲ្យសហរដ្ឋអាមេរិកកំទេចចិនចោលទៅកំទុកការបញ្ចេញវីដេអូគំរាមកំទេចជប៉ុនដោយអាវុធនុយក្លេអ៊ែររបស់ចិននេះកើតឡើងនៅពេលដែលស្ថានភាពកំពុងតែវិវត្តទៅរកបទសង្គ្រាមដែលអាចនឹងកើតឡើងក្រោយពេលដែលជប៉ុនបានប្រកាសជួយកោះតៃវ៉ាន់បើសិនជាចិនវាយប្រហារលើកោះនេះមែនភាពតានតឹងខ្លាំងបានកើតឡើងចាប់តាំងពីសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងទៅកាន់ច្រកសមុទ្រតៃវ៉ាន់និងបានប្រកាសត្រង់ៗថាសហរដ្ឋអាមេរិកនឹងជួយកោះនេះបើសិនជាចិនវាយប្រហារលើកោះតៃវ៉ាន់ចិនថាអ្នកណាក៏ដោយឲ្យតែហ៊ានលុកដៃចូលរឿងផ្ទៃក្នុងរបស់ចិននឹងត្រូវបែកក្បាលអាមេរិកថាអ្នកណាក៏ដោយឲ្យតែហ៊ានឈ្លានពានលើកោះតៃវ៉ាន់ប្រយ័ត្នគ្រោះមហន្តរាយដល់ប្រទេសការស្រែកចូលរួមអន្តរាគមន៍របស់អាមេរិកធ្វើឡើងភ្លាមៗតែម្ដងបន្ទាប់ពីចិនបានដាក់ចេញនូវផែនការឈ្លានពាន3ដំណាក់កាលលើកោះតៃវ៉ាន់ជប៉ុនស្រែកវ៉ាស់ថាបើចិនវាយកោះតៃវ៉ាន់ជប៉ុនចូលជួយហើយចាប់តាំងពីពេលនោះមកចិនក៏បានប្រកាសគម្រាមជប៉ុនម្ដងហើយម្ដងទៀតការសម័យមុនចិនគឺជាប្រទេសមួយដែលធ្លាប់ស្ថិតនៅក្រោមការគ្រប់គ្រងដោយជប៉ុនហើយកាលនោះកងទ័ពរំដោះប្រជាជនចិនមិនដែលមានសមត្ថភាពវាយប្រឆាំងជប៉ុនឡើយទោះបីជាចិនកំពុងបង្អួតកម្លាំងឲ្យពិភពលោកកោតថាខ្លួនជាមហាអំណាចដ៏ខ្លាំងក្លានៅអាស៊ីដែលអាចយកឈ្នះអាមេរិកបានក៏ដោយប៉ុន្តែកងកម្លាំងតបជើងទឹកនិងផ្លូវការរបស់ចិនគ្មានទម្ងន់ឡើយដល់សហរដ្ឋអាមេរិកមុននេះបន្តិចប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាសហរដ្ឋអាមេរិកកំពុងតែបញ្ចេញយន្តហោះចម្បាំងគីឡូធ្ងន់គឺយន្តហោះចម្បាំង F-22
ដែលនឹងផ្ដោតលើសមុទ្រចិនខាងត្បូងគ្មានឡើយប្រព័ន្ធការពារដែនអាកាសណាមួយដែលអាចកំចាត់ឬចាប់សញ្ញាលើយន្តហោះចម្បាំងរបស់អាមេរិកមួយនេះនេះបើតាមសម្ដីអ្នកជំនាញយោធាអាមេរិកដែលបាននិយាយការពីឆ្នាំ2018បើសិនជាចិនឈ្លានពានកោះតៃវ៉ាន់ជប៉ុនសហរដ្ឋអាមេរិកអូស្ត្រាលីចក្រភពអង់គ្លេសនិងសម្ព័ន្ធមិត្តមួយចំនួនផ្សេងទៀតដែលអាចនឹងជួយកោះតៃវ៉ាន់នឹងត្រូវវាកាច់បំបាក់កងទ័ពរំដោះប្រជាជនចិនដែល
ចិនបានធ្វើការវាយប្រហារយ៉ាងធ្ងន់ធ្ងរទៅលើប្រទេសលោកខាងលិចដោយនិយាយថាផែនការនុយក្លេអររបស់ចិនគឺជាកត្តាសំខាន់ចំពោះការកំញាញ់តាមយុទ្ធសាស្ត្ររបស់ប្រទេសនេះប្រឆាំងនឹងសហរដ្ឋអាមេរិកលោកខូស៊ីជីននិពន្ធនាយកកសែតក្លូបលថាមមានប្រសាសន៍ថាចំនួនក្បាលគ្រាប់នុយក្លេអររបស់ចិនត្រូវឈានដល់កម្រិតបរិមាណដែលធ្វើឲ្យវិរៈជនអាមេរិកខ្លាញញើតយើងត្រូវត្រៀមលក្ខណៈសម្រាប់ការប្រឈមមុខដ៏ខ្លាំងក្ល
ដែលមានទីតាំងស្ថិតនៅជិតប្រទេសចិននិងបង្កើតនៅសសរដ៏រឹងមាំនៃឆន្ទៈជាយុទ្ធសាស្ត្ររបស់យើងចំនួនក្បាលគ្រាប់នៃឃ្លៀររបស់ចិនត្រូវឈានដល់កម្រិតបរិមាណដែលធ្វើឲ្យវរៈជនអាមេរិកខ្លាចញញើតតើពួកគេគួររីករាយនឹងកម្រិតចូលពាក់ព័ន្ធក្នុងការប្រឈមមុខផ្នែកយោធាជាមួយចិនឬទេ លោកមានប្រសាសន៍ថាការបង្កើនការទប់ស្កាត់យុទ្ធសាស្ត្ររបស់អាមេរិកមកលើប្រទេសចិនមានន័យថាវាជាកត្តាសំខាន់ដើម្បីបន្តបង្កើនចំនួនក្បាលគ្រាប់នៃឃ្លីអែនិងមីស៊ីលយុទ្ធសាស្ត្រនេះគឺជាសសរដ៏រឹងមាំនៃការទប់ទល់តាមយុទ្ធសាស្ត្ររបស់ចិនប្រឆាំងនឹងសហរដ្ឋអាមេរិកបែកលើមូលដ្ឋាននេះយើងអាចគ្រប់គ្រងភាពប្រឆាំងជាមួយទីក្រុងវ៉ាស៊ីនតោនដោយស្ងប់ស្ងាត់និងសកម្មដើម្បីបញ្ជៀសឧបទ្ទហេតុតូចតាច
ដែលមានសមត្ថភាពដឹកនាំនិងគ្រប់គ្រងប្រទេសអូស្ត្រាលីក្នុងការត្រៀមលក្ខណៈសម្រាប់ការប៉ះទង្គិចប្រដាប់អាវុធដែលអាចនឹងកើតមានឡើងប្រធានាធិបតីចិនលោកស៊ីជីនពីងមានប្រសាសន៍ថាលោកចង់ឲ្យយោធាប្រទេសនេះស្មើនឹងសហរដ្ឋអាមេរិកនៅក្នុងទសវត្សរ៍នេះនិងលើកគូប្រជែងរបស់ខ្លួននៅឆ្នាំ2042ដែលជាខូបអនុស្សាវរីយ៍លើកទី100នៃរបបកុម្មុយនីស្ត ការពីសប្តាហ៍មុនចិនបានបញ្ចេញឲ្យដឹងនៅយន្តហោះទម្លាក់គ្រាប់បែកបំបាំងកាយថ្មីដែលមានសមត្ថភាពវាយប្រហារមូលដ្ឋានទ័ពសំខាន់ៗរបស់អាមេរិកនៅតំបន់ប៉ាស៊ីហ្វិកជាមួយនឹងអាវុធនុយក្លេអ៊ែររយៈចម្ងាយ5000ម៉ាយរបស់យន្តហោះ CNH-20មានន័យថាវាអាចវាយប្រហារកោះគួមនិងមូលដ្ឋានទ័ពសំខាន់ៗផ្សេងទៀតរបស់អាមេរិកដែលធ្វើឲ្យវាខ្លាយជាអ្នកផ្លាស់ប្តូរល្បែងសង្គ្រាមនេះការអភិវឌ្ឍយន្តហោះទម្លាក់
រូបភាពយន្តហោះថ្មីទាំងនោះបានបង្ហាញពីភាពស្រដៀងគ្នាដែលគួរឲ្យកត់សម្គាល់ទៅនឹងយន្តហោះទម្លាក់គ្រាប់បែកបំបាំងកាយ Yes, ស្ងាត់ចំលួចដាក់ពង្រាយកងកម្លាំងយោធាទៅកាន់តំបន់សមុទ្រចន្ទបងសារព័ត៌មានយូស្ពីកចុះផ្សាយនៅថ្ងៃទី15កក្កដានេះថារូបភាពកាយរណបដែលទទួលដោយសារព័ត៌មានវ៉ាស៊ីនតោនថាបានបង្ហាញពីយន្តហោះជាច្រើនរបស់ចិនត្រូវបានដាក់ពង្រាយពីបណ្ដាកោះជាច្រើននៅក្នុងតំបន់សមុទ្រចន្ទបងដោយសារព័ត៌មាននោះបានធ្វើការចង្អុលបង្ហាញថាចិនបានយកអ្នកស្រុកទៅកាន់ទីនោះនិងបានបង្កើតប្រតិបត្តិការយោធានៅទីនោះថែមទៀតផងព្រោះរូបភាពទាំង
ក្រុមប្រាប់សារព័ត៌មានថាការផ្លាស់ប្តូរគួរឲ្យកត់សម្គាល់បំផុតនៅក្នុងអេរីយ៉ាបនយោធានៅក្នុងឆ្នាំ2020របស់ចិននៅតំបន់ថ្មប៉ប្រះទឹកសាប៊ីនិងមីឈីបដែលបង្ហាញពីកងទ័ពរំដោះប្រជាជនចិនប្រហែលជាបានចាប់ផ្ដើមប្រតិបត្តិការតាមទម្លាប់ពីដែនអាកាសទាំងនោះបើតាមសេចក្តីរាយការណ៍កងទ័ពរំដោះប្រជាជនចិនបានកាន់កាប់តំបន់ថ្មប៉ប្រះទឹកមីឈីបនៅប្រជុំកោះស្ប្រាតលីចូលពីខែឧសភាឆ្នាំនេះទៅណាកោះសប
ដែលមានការប្រមាណនឹងគ្រប់គ្រងដែនអាកាសយន្តហោះដឹកជញ្ជូនវាយ9និងអធំភេកជា C8នៅតំបន់ថ្មប៉ប្រះទឹកមីឈីវរីសសាប៊ូរីនិងខ្វេរីក្រុសលោកដាំ
ក៏មានអាមេរិកាការពីខែមិថុនាថាប្រទេសចិនមានប្រព័ន្ធប្រឆាំងនឹងយន្តហោះប្រព័ន្ធប្រឆាំងនាវានិងមីស៊ីលវាយប្រហារលើដីដែលទំនងជានឹងត្រូវបានប្រើដើម្បីគ្របដណ្ដប់នឹងការពារកងទ័ពជើងទឹកចិនដោយផ្ដល់ឲ្យពួកគេនៅសមត្ថភាពអំណាចយោធាស្ថិតនៅសមុទ្រចិនខាងត្បូងនិងអាស៊ីអាគ្នេយ៍ការធ្វើទំនើបកម្មរបស់ចិននៅក្នុងតំបន់នេះកំពុងធ្វើឲ្យចិនស្ថិតនៅក្នុងស្ថានភាពមិននឹងថឹងដោយសារតែសហរដ្ឋអាមេរិក
ការយកតំបន់សមុទ្រឈិនខឹងត្បូងដែលជាដែនទឹកអន្តរជាតិមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនរបស់ចិននេះផ្ទុយពីច្បាប់សមុទ្រអន្តរជាតិដែលមានចែងនៅក្នុងច្បាប់អង្គការសហប្រជាជាតិចិនធ្លាប់ត្រូវបានតុលាការអាជ្ញាកណ្ដាលអចិន្ត្រៃយ៍ដែលមានទីស្នាក់ការនៅក្នុងទីក្រុងហេកដែលហៅតាមភាសាបារាំងថាទីក្រុងឡាអេកាត់ឲ្យចិនជាអ្នកខុសនៅក្នុងតំបន់សមុទ្រឈិនខឹងត្បូងហើយឲ្យប្រទេសនេះដកកងទ័ពចេញប៉ុន្តែចិន
ងធ្វើការព្រមានអំពីគ្រោះមហន្តរាយដល់ពេលឥឡូវនេះជប៉ុនបានព្រមាននិងក៏ដូចជាក្រើនរំលឹកចិនអំពីវិបត្តិក៏ដូចជាគ្រោះអាសន្នសារព័ត៌មានរ៉ូយទ័រចេញផ្សាយនៅថ្ងៃទី14កក្កដានេះថាជប៉ុនបាននិយាយនៅក្នុងរបាយការណ៍ការពារជាតិប្រចាំឆ្នាំរបស់ខ្លួនថាការប្រជែងគ្នារវាងសហរដ្ឋអាមេរិកនិងចិនលើផ្នែកបច្ចេកវិទ្យានិងនយោបាយគម្រាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅអាស៊ីខាងកើតក៏ដូចជាការផ្លាស់ប្ដូរតុល្យភាពអំណាចនៅក្នុងតំបន់នេះឯកសារនោះបាននិយាយនៅក្នុងផ្នែកថ្មីមួយស្ដីពីកោះតៃវ៉ាន់ថាវាចាំបាច់ដែលយើងត្រូវយកចិត្តទុកដាក់លើស្ថានភាពនេះជាមួយនឹងវិបត្តិដ៏ខ្លាំងក្លាមិនធ្លាប់មានពីមុនជាពិសេសការប្រកួតប្រជែងខាងវិស័យបច្ចេកវិទ្យាទំនោរជានឹងកើនឡើងកាន់តែខ្លាំងការពិនិត្យមើលពីការការពារជាតិដែលត្រូវបានអនុម័តដោយរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រី UC Hendy Suga កាលពីថ្ងៃអង្គារបានចង្អុលបង្ហាញទៅកាន់ប្រទេសចិនថាជាកង្វះសន្តិសុខដ៏សំខាន់របស់ជប៉ុនលោកប្រធានាធិបតីចិនស៊ីជីនពីងនៅខែនេះបានសន្យាថានឹងវាយក្រសោបយកកោះតៃវ៉ាន់មកវិញនាំឲ្យអាមេរិកនិងជប៉ុនចេញមុខព្រមានធ្ងន់ធ្ងរដល់ប្រទេសចិនលោកនាយករដ្ឋមន្ត្រីថ្មីតារូអាស៊ូបានលើកឡើងថាបើសិនជាចិនបើការវាយប្រហារលើកោះតៃវ៉ាន់ជប៉ុនរួមដៃជាមួយនឹងសហរដ្ឋអាមេរិកការពារកោះតៃវ៉ាន់ពីការឈ្លានពានរបស់ចិនប្រទេសជប៉ុនសម្ព័ន្ធមិត្តមួយរបស់សហរដ្ឋអាមេរិកត្រូវបានអ្នកវិភាគលើកឡើងថាប្រទេសនេះបំពាក់ទៅដោយយន្តហោះចម្បាំងសេរីទំនើប F-35 និងក្រុមវាយប្រហារធុនធ្ងន់បើសិនជាជប៉ុនចេញមុខការពារកោះតៃវ៉ាន់ចិនត្រូវបានព្រមានកុំឲ្យមើលស្រាលជប៉ុនឲ្យសោះព្រោះប្រទេសនេះជាប្រទេសមួយដែលមានភាពជឿនលឿនហើយបើមើលតាមប្រវត្តិសាស្ត្រប្រទេសចិនធ្លាប់ត្រូវបានជប៉ុនគ្រប់គ្រងមុននេះបន្តិចសារព័ត៌មាន UN Military News ទើបចេញផ្សាយក្តីក្តីនេះថាជប៉ុនអាចនឹងដាក់ពង្រាយក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំង F-35 ទៅវាយកងទ័ពអាកាសរបស់ប្រជាជនចិនបើសិនជាប្រទេសនេះបើការវាយប្រហារឈ្លានពានលើកោះតៃវ៉ាន់មែននោះតៃវ៉ាន់ទាមទារឲ្យអាមេរិកវាយកំទេចចិនចោលទៅសារព័ត៌មាន Express ចេញផ្សាយនៅថ្ងៃទី13កុម្ភៈនេះថាអតីតមន្ត្រីមួយរូបរបស់ទីក្រុងតៃប៉េបានជំរុញឲ្យសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់ត្រូវតែធ្វើការរួមគ្នាដើម្បីរំខាននឹងកំទេចយោធាចិនជុំវិញការភ័យខ្លាចពីការឈ្លានពានលោកលីស៊ីមីនប្រធានបុគ្គលិកទូទៅនៃកងកម្លាំងប្រដាប់អាវុធតៃវ៉ាន់ពីឆ្នាំ2017ដល់ឆ្នាំ2019និងលោកអ៊ីរិកលីអ្នកស្រាវជ្រាវនៅវិទ្យាស្ថានគម្រោង2049បានសរសេរអត្ថបទមួយដោយបានអំពាវនាវឲ្យសហរដ្ឋអាមេរិកជួយបញ្ឈប់ការឈ្លានពានរបស់ទីក្រុងប៉េកាំងមកលើកោះតៃវ៉ាន់រដ្ឋាភិបាលលោកជូបៃដិនបានបញ្ចេញសម្លេងគាំទ្រដល់ឯករាជ្យភាពរបស់កោះតៃវ៉ាន់ពីចិននិងបានគាំទ្រដោយប្រទេសដទៃទៀតនៅសមុទ្រចិនខាងត្បូងដែលកំពុងធ្វើឲ្យទីក្រុងប៉េកាំងមានការខឹងសម្បារជាខ្លាំងលោកលីបានសរសេរសំណេរវិភាគសម្រាប់សារព័ត៌មាន NBC News ថាសហរដ្ឋអាមេរិកគួរតែផ្ដល់អធិភាពដល់ការកសាងសមត្ថភាពក្នុងចំណោមសម្ព័ន្ធមិត្តដើម្បីភាពងាយរងគ្រោះដល់កងទ័ពរំដោះប្រជាជនចិនប្រសិនជាប្រទេសនេះវាយចូលលុកលុយកោះតៃវ៉ាន់លោកមានប្រសាសន៍ថារួមគ្នាពួកគេត្រូវតែអភិវឌ្ឍមធ្យោបាយដើម្បីបង្អាក់ការបដិសេធបំផ្លាញឬបំភាន់ទ្រព្យសម្បត្តិចិនដូច្នេះវារារាំងមិនឲ្យទទួលបានជោគជ័យលើផ្នែកយោធាប្រឆាំងទៅនឹងកោះតៃវ៉ាន់បានឡើយការធ្វើដូច្នេះនឹងជួយបង្កើតការទប់ស្កាត់ដែលអាចជឿទុកចិត្តបានដល់ខ្លាំងក្លាហើយអាចបញ្ជាសង្គ្រាមបានអតីតប្រធានកងទ័ពប្រដាប់អាវុធរបស់កោះតៃវ៉ាន់ក៏បានផ្ដល់អនុសាសន៍ដល់សហរដ្ឋអាមេរិកឲ្យដាក់ទីតាំងយុទ្ធភ័ណ្ឌគ្រឿងបម្លាស់និងឧបករណ៍ការពារជាតិសំខាន់ៗដទៃទៀតដើម្បីឲ្យកោះតៃវ៉ាន់អាចត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមបាននៅក្នុងការប្រមានដល់ខ្លាំងក្លានោះអតីតប្រធានកម្លាំងប្រដាប់អាវុធតៃវ៉ាន់បានបន្ថែមថាការគម្រាមកំហែងពីការឈ្លានពានដោយយោធាចិនលែងជាការស្រមើស្រមៃទៀតហើយលោកបានបន្តថាប្រសិនបើការឈ្លានពានរបស់បក្សកុម្មុយនីស្តចិននៅតែបន្តកើតឡើងការវាយប្រហារទាំងនោះលើកោះតៃវ៉ាន់អាចនឹងកើតឡើងដោយមានផលវិបាកខាងសេដ្ឋកិច្ចនិងយោធាដែលនឹងធ្វើឲ្យពិភពលោកមានការរញ្ជួយកាន់តែខ្លាំងសំណួរគឺមិនមែនថាតើសហរដ្ឋអាមេរិកគួរតែការពារកោះតៃវ៉ាន់ក្នុងពេលធ្វើសង្គ្រាមទេប៉ុន្តែថាតើត្រូវការពារសង្គ្រាមយ៉ាងដូចម្តេចឥឡូវនេះជាពេលវេល
ាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការសន្តិសុខរវាងអាមេរិកនិងកោះតៃវ៉ាន់ដើម្បីធានាសន្តិភាពនៅច្រកសមុទ្រតៃវ៉ាន់មន្ត្រីអាមេរិកបានចេញការព្រមានយ៉ាងខ្លាំងដល់ប្រទេសចិនក្នុងរយៈពេលចុងក្រោយនេះលោកខឺខាំបែលអ្នកសម្របសម្រួលកិច្ចការឥណ្ឌូ-ប៉ាស៊ីហ្វិកស្ដីពីក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបាននិយាយថារាល់ការប៉ុនប៉ងវាយចូលកោះតៃវ៉ាន់ដែលទីក្រុងប៉េកាំងហៅថាជាទឹកដីរបស់ខ្លួនគឺជាគ្រោះមហន្តរាយដ៏ធំការលើកឡើងនេះគឺជាការឆ្លើយតបទៅនឹងការលើកឡើងរបស់ចិនដែរថាបើសិនជាអាមេរិកលុបដៃចូលរឿងកោះតៃវ៉ាន់នឹងត្រូវបែកបាក់លោកខាំបែលបានប្រាប់ឲ្យចិនត្រូវតែមានការប្រុងប្រយ័ត្នជាមុនមុននឹងធ្វើការឈ្លានពានទៅលើកោះតៃវ៉ាន់ខ្ញុំគ្រាន់តែចង់បញ្ជាក់ថាកិច្ចខិតខំប្រឹងប្រែងបែបនេះនឹងក្លាយជាគ្រោះមហន្តរាយដ៏ធំណាស់កាលពីឆ្នាំ2020សហរដ្ឋអាមេរិកបានលក់គ្រឿងសព្វាវុធតម្លៃ 5,861,000 លានដុល្លារទៅឲ្យកោះតៃវ៉ាន់ដែលបង្កឲ្យចិនកាន់តែខឹងសង្គ្រាមភាគសម្ដីដែលកំពុងឆ្លើយឆ្លងកាន់តែខ្លាំងរវាងចិននិងកោះតៃវ៉ាន់នេះកើតឡើងបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបាននិយាយថាប្រទេសចិនបានដាក់ចេញនូវផែនការបីដំណាក់កាលក្នុងការឈ្លានពានលើកោះតៃវ៉ាន់ប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិក The National Interest បានផ្សាយអត្ថបទមួយដើម្បីឆ្លើយតបទៅនឹងផែនការរបស់ចិននោះដោយបានរៀបរាប់អំពីការដាក់ចេញនូវផែនការរបស់សហរដ្ឋអាមេរិកក្នុងការវាយខ្ទប់កងទ័ពរំដោះប្រជាជនចិនដោយប្រើក្រុមយន្តហោះទម្លាក់គ្រាប់បែក B-52 ទៅទម្លាក់គ្រាប់មីនឲ្យពីពេញផ្ទៃសមុទ្រដើម្បីការពារកោះតៃវ៉ាន់រុស្ស៊ីចង់សាកកម្លាំងនាវាចម្បាំងរបស់ខ្លួននិងនាវាមុជទឹករបស់សហរដ្ឋអាមេរិកកងទ័ពជើងទឹករុស្ស៊ីកំពុងធ្វើទំនើបកម្មសកម្មភាពរបស់ខ្លួនក្នុងការតាមដានការវាយប្រហារនិងបំផ្លាញនាវាមុជពីនាវាចម្បាំងដែលបំពាក់ដោយអាវុធកំជ្រោយតាមរយៈការធ្វើលំហាត់សមយុទ្ធវាយប្រហារនៅដែនសមុទ្រដែលជាសកម្មភាពមួយបង្ហាញពីមហិច្ឆតារបស់រុស្ស៊ីក្នុងការអាងអំណាចគ្រប់គ្រងលើឥទ្ធិពលនៅក្នុងតំបន់អតិកនាវាចម្បាំងប្រឆាំងនាវាមុជទឹករបស់រុស្ស៊ីចំនួន2គ្រឿងមកពីកងនាវាចម្បាំងភាគខាងជើងគឺនាវា Vanga និងនាវា Gary Yanma បានបាញ់គ្រាប់មីស៊ីលប្រឆាំងនាវាមុជដោយមីស៊ីលនោះត្រូវបានរុញច្រានទម្លាក់ចូលទៅក្នុងសមុទ្រខ្លែងជាកំទេចនាវាមុជទឹកសហរដ្ឋអាមេរិកបើតាមទីភ្នាក់ងារសារព័ត៌មានរបស់រុស្ស៊ីនាវាចម្បាំងសង្គ្រាមរុស្ស៊ីប្រឆាំងនាវាមុជទឹកចំនួន2គ្រឿងបានធ្វើការវាយរនាវាមុជទឹកដោយប្រើប្រាស់ប្រព័ន្ធស្ដាប់សម្លេងនិងបាញ់មីស៊ីលប្រឆាំងនាវាមុជទឹកនាវាមុជទឹក Dimitr Diedensky ដោយថាមពលនុយក្លេអ៊ែរត្រូវបានប្រើជាមួយនាវាខ្លែងហើយនាវាចម្បាំងរុស្ស៊ីបានបាញ់ទៅលើនាវានោះខ្ទេចនេះបើតាមកងនាវាចម្បាំងភាគខាងជើងរុស្ស៊ីខណៈដែលកំជ្រោយដែលត្រូវបានបាញ់នោះមិនមានក្បាលគ្រាប់ទេនោះសមយុទ្ធនេះហាក់ដូចជាសម្ដៅទៅលើការធ្វើទំនើបកម្មលើនីតិវិធីគោដៅនិងស្នៀតវាយប្រហារប្រឆាំងនាវាមួយទឹកពីផ្ទៃសមុទ្រលទ្ធផលនៃដំឡៃយុទ្ធសាស្ត្រនៅក្នុងតំបន់ជាច្រើនដូចជាតំបន់អតិកដែលនាវាមួយទឹកអាចលាក់ខ្លួននៅក្រោមផ្ទៃទឹកបានសមត្ថភាពក្នុងការតាមដាននិងបំផ្លាញនាវាមួយទឹកអាចមានសារៈសំខាន់ខ្លាំងនៅតំបន់សមុទ្រធំៗដូចជាតំបន់អតិកដែលនាវាក្រោមផ្ទៃសមុទ្រអាចធ្វើដំណើរការបានដោយសេរីពិបាកក្នុងការរាវរកនិងចូលទៅដល់តំបន់ភូមិសាស្ត្រដែលនាវាមិនអាចឆ្លងកាត់បានរុស្ស៊ីបានធ្វើវិនិយោគយ៉ាងខ្លាំងនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីព្យាយាមរក្សាគុណប្រយោជន៍ក្នុងការប្រឆាំងសហរដ្ឋអាមេរិកដែលបច្ចុប្បន្ននេះកំពុងដំណើរការនាវាមួយទឹកវាយប្រហារមីស៊ីលប៉ាឡេស្ទិកដ៏ខ្លាំងក្លាប្រហែលជាលំហាត់សមយុទ្ធរបស់រុស្ស៊ីនេះបង្ហាញពីកិច្ចខិតខំប្រឹងប្រែងរបស់រុស្ស៊ីប្រឆាំងនឹងក្រុមនាវាមួយទឹកអាមេរិកដែលបំបាំងកាយល្អជាងលឿនជាងនិងគ្រោះថ្នាក់ជាងនាវាមួយទឹកមុនៗរបស់អាមេរិកនៅប៉ុន្មានឆ្នាំខាងមុខទៀតនាវាមួយទឹកវាយប្រហារថ្នាក់ Virginia class និងមកដល់ដោយនាំមកនៅកម្លាំងដ៏ខ្លាំងក្លាសម្រាប់កងទ័ពជើងទឹកអាមេរិកកុំបោះពួយទៅកាន់ដែនសមុទ្រហើយនាវាមួយទឹកបំពាក់ដោយគ្រាប់មីស៊ីលប៉ាឡេស្ទិកដែលបំពាក់ដោយអាវុធនុយក្លេអ៊ែរចំនួនថ្មីត្រូវបានគេរំពឹងថានឹងចេញនៅចុងសតវត្សនេះហើយការប្រឆាំងនឹងនាវាមួយទឹកថ្មីរបស់កងទ័ពជើងទឹកអាមេរិកទំនងជានឹងជួបការលំបាកខ្លាំងណាស់សម្រាប់នាវាលើផ្ទៃទឹករបស់រុស្ស៊ីដោយសារតែបច្ចេកវិទ្យាស្ងប់ស្ងាត់ទំនើបមួយចំនួនដែលពួកគេកំពុងត្រូវបានសាងសង់